ສະຫມຸດຈຸຍເນື້ອໃນນຽງຈຸດໄລຄຫຼືຈຸດສັດສະໄຄບດໍາໃບຕຕួលບານປໍດະມຽນໄໝຕອນຫາຍການຫນຶ່ງເທດສະນາວິດີໂອຜ្សេងໆຕິດບານກຣຸບເປເວລີສະຖານະການດໍາບອນສະຫມຸດຈັງງາຕະບູງກັນຕາຫຼັງກໍາດາຄັ້ງຂະນະດາຍທີ່ກ້ອງເປກາງບອດບັນຈູນກົມແນ່ປະຍຸດຍົນຫາຕົມແຫຼກກະໄບຫນຶ່ງກົມຍົນຫາຈໍາບັງຈິດຈານຄືງຕືກັນດໍາບອນສະຫມຸດຈັງງາຕະບູງ U.S. Military Times ចេញសារថានៅថ្ងៃទី31កក្កដានេះស្ថានភាពរវាងចិននិងសហរដ្ឋអាមេរិកកាន់តែបន្តឡើងកម្ដៅខ្លាំងឡើងដោយពេលនេះក្នុងពេលដែលសហរដ្ឋអាមេរិកនិងជប៉ុនកំពុងបន្តផ្គុំកម្លាំងធ្វើសមយុទ្ធទ្រង់ទ្រាយធំនៅសមុទ្រចិនកើត ទីក្រុងបេកាំងបានបញ្ជូនក្រុមអ្នកប្រយុទ្ធជនហត់ទម្លាក់គ្រាប់បៃធុនធ្ងន់ធ្វើសមយុទ្ធនៅក្នុងពេលដែលស្ថានភាពកំពុងបន្តឡើងកម្ដៅខ្លាំងប្រទេសចិនបានអញ្ជើញការប្រតិភពរដ្ឋថាក្រុមយន្តហត្ថទម្លាក់គ្រាប់បៃរបស់ខ្លួនត្រូវបានហែហោមអមដំណើរដោយក្រុមយន្តហត្ថច្បាំងទាំងវងផ្គុំកម្លាំងគ្នាធ្វើសមយុទ្ធនៅពីលើតំបន់សមុទ្រចិនកណ្ដាលត្បូងបើតាមសេចក្តីរាយការណ៍ ក្នុងពេលដែលទីក្រុងបេកាំងកំពុងធ្វើសមយុទ្ធនោះសហរដ្ឋអាមេរិកបានបញ្ជូននាវាចម្បាំងនិងនាវាផ្ទុកយន្តហោះយន្តចម្បាំងនិងក្រុមយន្តហត្ថទម្លាក់គ្រាប់បែកទៅធ្វើសមយុទ្ធជាមួយជប៉ុននៅក្នុងតំបន់សមុទ្រចិនកើតនិងតំបន់សមុទ្រចិនកណ្ដាលដូចគ្នាប៉ុន្តែมันមានរបាយការណ៍អំពីការពើប្រទេសគ្នាដោយការពើប្រទេសជាមួយក្រុមនាវាចម្បាំងអូស្ត្រាលីកាលពីពេលថ្មីៗនេះនោះទេ នៅពីក្រសួងការពិជិតចិនលោករ៉េនគូខៀងបាននិយាយថាសមយុទ្ធនេះរួមមានការហោះឡើងនៅពេលយប់ការចោះចតនិងការវាយប្រហារយៈចម្ងាយឆ្ងាយក្នុងចំណោមក្រុមយន្តហោះទាំងនោះមានយន្តហោះទម្លាក់គ្រាប់បែក HCG និង ACK យន្តហោះកំណែទម្រង់ថ្មីនៅក្នុងកងទ័ពអាកាសរំដោះប្រជាជនចិននិងនៅក្នុងជួរកងទ័ពជើងទឹក លោកបាននិយាយថាសមយុទ្ធនេះត្រូវបានគ្រោងទុកកាលពីមុនហើយមានគោលបំណងជំរុញសមត្ថភាពសារបងដើម្បីធ្វើប្រតិបត្តិការក្រោមលក្ខខណ្ឌធម្មជាតិទាំងអស់ថ្មីៗនេះលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកមៃក៍ផមភីអូបានតតចោលការអាងរបស់ចិនចំពោះតំបន់សមុទ្រចិនកណ្ដាលត្បូងថាជារឿងខុសច្បាប់អូស្ត្រាលីនិងបណ្ដាប្រទេសចំនួន4ផ្សេងទៀត ក៏បានចូលរួមជាមួយសហរដ្ឋអាមេរិកក្នុងការតតចោលការអះអាងរបស់ចិននេះដែរនៅក្នុងសេចក្តីអធិប្បាយផ្សេងទៀតកាលពីថ្ងៃប្រហោះលោករ៉េនគូខៀងបានរិះគន់ការបង្កើនកិច្ចសហប្រតិបត្តិការយោធារវាងសហរដ្ឋអាមេរិកនិងកោះតៃវ៉ាន់ដែលប្រទេសចិនអះអាងថាជាខេតមួយរបស់ខ្លួនហើយគម្រាមប្រើកម្លាំងយោធាទៅលើកោះនេះបើសិនជាចាំបាច់សមយុទ្ធយន្តហត្ថទម្លាក់គ្រាប់បែករបស់ចិននេះ ធ្វើឡើងនៅពេលដែលក្រុមសម្ព័ន្ធមិត្តចូលរួមគ្រប់គ្រងសហរដ្ឋអាមេរិកក្នុងការបន្តធ្វើសមយុទ្ធនៅក្នុងតំបន់នេះសហរដ្ឋអាមេរិកបានចល័តនាវាផ្ទុកយន្តហោះនិងក្រុមនាវាចម្បាំងហែហោមអមដំណើរជាច្រើនគ្រឿងធ្វើសមយុទ្ធនៅក្នុងតំបន់សមុទ្រចិនកណ្ដាលត្បូងផ្ទុំទួនហើយសហរដ្ឋអាមេរិកនៅតែបន្តធ្វើសមយុទ្ធរបស់ខ្លួនបន្តទៀតដើម្បីប្រឆាំងទៅនឹងការអាងរបស់ចិននៅក្នុងតំបន់នេះ នៅថ្ងៃសុក្រទី31កក្កដានេះសហរដ្ឋអាមេរិកនិងជប៉ុនបានរួមកម្លាំងគ្នារៀបចំធ្វើសមយុទ្ធនៅសមុទ្រចិនកើតបន្ទាប់ពីប្រទេសឃើញក្រុមទូកនេសាទត្រីរបស់ចិនរាប់រយគ្រឿងចេញចូលតំបន់ប្រជុំកោះសែនកាគុយ៉ាងអនាធិបតីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកធ្លាប់និយាយពីមុនថាតែច្រឡំថានាវានេសាទត្រីរបស់ចិនជានាវានេសាទត្រីឯសោះ ពួកគេគឺជានាវិកងកម្លាំងជីវពលដែលមានផ្ទុកគ្រាប់មីស៊ីលស្មោះយន្តហោះចម្បាំងរុស្ស៊ីប្រញាយគ្នាចេញប្រតិបត្តិការនៅពេលដែលយន្តហោះសហរដ្ឋអាមេរិកពីរគ្រឿងហោះមករកព្រំដែនរុស្ស៊ីយោងតាមប្រភពសារព័ត៌មាន Daily Sun ថ្ងៃទី31ខែកក្កដានេះឲ្យដឹងថាក្រសួងការពារប្រទេសរុស្ស៊ីអះអាងថាមានយន្តហោះសហរដ្ឋអាមេរិកពីរគ្រឿងបានហោះមករកព្រំដែនរុស្ស៊ីពីលើតំបន់សមុទ្រខ្មៅនៅពេលនោះដែលយន្តហោះចម្បាំងរុស្ស៊ីបានហោះតាមយន្តហោះយូកាជាយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកឈ្មោះ RC135 និង P8A Poseidon ដែលជាយន្តហោះល្បាត
ยุนฮอสังเกตการสหรัฐอเมริกเหมือนเตอร์บานานุญาตเอาโจลโมกนงพรมแดนรอดรบอซาปอนดูซีลอยการปีดามสัปดาห์นี้ได้สกเรย์ปลอกกามุยเตอร์บานเฟอร์ลังดอยตีพเนงีซาปอร์เมียนเพลการบอรุซีชมุตัสหอยขนงนุกรอซุงกาปีโปรเตรุซีอาอังถายุนฮอจำบังรุซีเอสจูมาไพ่ปรำปีจีเนสกัดยุนฮอสหรัฐอเมริก กรอซูงกาเปียประเทศรัสเซียอ้างถ่ายุนฮอชโลบโยกาซาฮารอดอเมริกตระบ้านบังฮานเคิงถ่าฮอเหนือจุดปรุมแดนรัสเซียยุนฮอหนูก่อตระบ้านบังฮานอัตตาสัญญาณดอยกรอซูงกาเปียประเทศรัสเซียถ้าเชื่อยุนฮอประเภทพี่ประบายโพสิดอนด่านฮอโจลโมกบายได้นักการรบรัสเซียยุนฮอหนีเหมือนเมียนกาอนุญาตเอาเมียนจะฮอฮารุมลงไปเลยแดนใดรัสเซียกาปีไงจันนี่เต้ยุนฮอหนีตระบ้านปล่อยย้ายบอลแดนได้ยุนฮอจำบังรัสเซียวิ่งกาปีดามสัปดาห์นี้ดอยปราบปรายยุนฮอจำบังมาซ
ដែលអាចហោះបានក្នុងល្បឿនលឿនជាងសំឡេង2ដងគឺអាចហោះបានរហូតដល់ចម្ងាយ1500ម៉ៃលក្នុងមួយម៉ោងការពីចុងខែមីនាយន្តហោះចម្បាំងបំបាំងកាយរបស់សហរដ្ឋអាមេរិក F-22 បានប្រញ័យដើម្បីបណ្ដេញទស្សកិច្ចយន្តហោះឆ្លបយកការុស្ស៊ីបួនគ្រឿងដែលហោះនៅក្បែររដ្ឋអាឡាស្កានេះបើយោងតាមទីបញ្ជាការការពារភាគខាងជើងឈ្មោះណូរ៉ាតរបស់សហរដ្ឋអាមេរិកដែលជាអង្គការការពារប្រទេសរួមគ្នារវាងប្រទេសសហរដ្ឋអាមេរិកនិងប្រទេសកាណ
ហើយក្រុមហ៊ុនរបស់រុស្ស៊ីវិញបានរាយការណ៍ថាយន្តហោះចម្បាំង SU-30 SU-31និងមិច-31ដែលស្ថិតនៅតំបន់យោធាភាគខាងកើតរបស់រុស្ស៊ីត្រូវបានហោះឡើងដើម្បីទះស្កាត់យន្តហោះទម្លាក់គ្រាប់បែកសហរដ្ឋអាមេរិកB-51នេះបើយោងតាមមជ្ឈមណ្ឌលគ្រប់គ្រងផ្នែកការពារជាតិរបស់ក្រសួងការពារជាតិរុស្ស៊ី ព្រឹត្តិការណ៍នេះកើតមានផងដែរនៅពេលដែលប្រធានាធិបតីដូណាល់ត្រាំបានប្រកាសកាត់បន្ថយចំនួនកងទ័ពរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអាល្លឺម៉ង់ដែលបានប្រាប់ទៅបញ្ជាការអឺរ៉ុបរួមគ្នាហៅកាត់ថា EU-COM ហើយដើម្បីចល័តកងទ័ពទាំងអស់នោះចេញពីតំបន់ស្តាតការ្ដទៅតំបន់មុនដែលជាតំបន់នៅជិតប្រទេសប្រ៊ុសែល ប្រធានាធិបតីត្រាំបានប្រកាសអំពីបំណងរបស់គាត់កាលពីខែមុនដើម្បីបន្ថយចំនួនកងទ័ពសហរដ្ឋអាមេរិកនៅក្នុងប្រទេសអាល្លឺម៉ង់កាត់អស់មួយភាគបីដោយនិយាយថាទីក្រុងបេកឡាំងរបស់ប្រទេសអាល្លឺម៉ង់បានឆ្លៀតយកផលប្រយោជន៍ពីសហរដ្ឋអាមេរិកហើយមិនបានបំពេញនូវកាតព្វកិច្ចហិរញ្ញវត្ថុរបស់ខ្លួនតាមការកំណត់របស់អង្គការណាតូឡើយ លោកនេះជាទីមេត្រីកូរ៉េខាងជើងបានសាឡបងគ្រាប់មីស៊ីលចេញពីនាវាចម្បាំងក្នុងគោលបំណងដើម្បីពង្រឹងកម្លាំងអាវុធរបស់ខ្លួនសារព័ត៌មានអេកស្ប្រេសចុះផ្សាយនៅថ្ងៃទី31កក្កដានេះថាកូរ៉េខាងជើងបានបាញ់សាឡបងគ្រាប់មីស៊ីលចេញពីនាវាចម្បាំងចេញពីដែនទឹកនៅឆ្នេរខាងកើតរបស់ខ្លួនខណៈដែលប្រទេសនេះបានបង្កើនសមត្ថភាពកងកម្លាំងយោធារបស់ខ្លួនកាន់តែខ្លាំង គ្រាប់មីស៊ីលរបស់កូរ៉េខាងជើងត្រូវបានបាញ់ចេញពីនាវាចម្បាំងនៅសមុទ្រខាងកើតកាលពីថ្ងៃទី6កក្កដាប៉ុន្តែទើបត្រូវបានលាតត្រដាងនៅថ្ងៃទី31កក្កដានេះគ្រាប់មីស៊ីលដែលបាញ់ចេញនេះគេមិនដឹងថាជាគ្រាប់មីស៊ីលអ្វីនោះទេប៉ុន្តែក្រុមមន្ត្រីបានលើកឡើងថាគ្រាប់មីស៊ីលនេះអាចជាប្រភេទមីស៊ីលដែលកូរ៉េខាងជើងបានបាញ់ពីមុនបតាមក្រុមមន្ត្រីកូរ៉េខាងត្បូង គ្រាប់មីស៊ីលបានហោះក្នុងរយៈចម្ងាយ100 គីឡូម៉ែត្រនៅពីអគ្គសេនាធិការរួមកូរ៉េខាងត្បូងលោកគីមចុនរ៉ាក់បាននិយាយថាយើងមើលឃើញថានេះគឺជាផ្នែកមួយនៃលំហាត់សមយុទ្ធជាទៀងទាត់របស់កូរ៉េខាងជើងយើងកំពុងតែឃ្លាំមើលលើទង្វើរបស់កូរ៉េខាងជើងយ៉ាងជិតស្និទ្ធនិងរក្សាអេរយាបត្រត្រៀមខ្លួនយ៉ាងតឹងរ៉ឹងសមយុទ្ធដល់ក្តៅរបស់កូរ៉េខាងជើងបានចាប់ផ្ដើមកាលពីដើមខែនេះហើយកំពុងបន្តធ្វើឡើងបើតាមក
កាបាញ់មហាក្រមមីស៊ីលមុនការដើមខែកក្កដានេះកូរ៉េខាងជើងបានបាញ់សារល្បងក្រមមីស៊ីលកាលពីខែសីហាក្រមមីស៊ីលជាច្រើនក្របបានបាញ់ចេញពីឆ្នេរខាងកើតនៃទីប្រជុំជនមុនឆនរបស់ប្រទេសកូរ៉េខាងជើងក្រមមីស៊ីលទាំងនោះបានហោះក្នុងរយៈកម្ពុជាស្ទើរតែប៉ះលើផ្ទៃទឹក ហើយរ៉ាដាពិបាកក្នុងការចាប់លើវាណាស់កូរ៉េខាងជើងកំពុងតែបង្កើនសមត្ថភាពការពារជាតិរបស់ខ្លួនកាន់តែខ្លាំងប្រទេសនេះ
ផ្ដោតលើការអភិវឌ្ឍអាវុធសាមញ្ញហើយកិច្ចចរចារំសាយអាវុធនុយក្លេរជាមួយសហរដ្ឋអាមេរិករបស់ប្រទេសនេះនៅគៀងស្ញិញកាលពីខែមីនាកូរ៉េខាងជើងបានសាកល្បងអាវុធជាច្រើនមុខរួមមានមីស៊ីលប៉ាឡេស្ទិករយៈចម្ងាយជិត នឹងមិនមានសង្គ្រាមទីនោះទេដោយសារតែអាវុធនុយក្លេររបស់ខ្លួនអាចធានានៅសន្តិសុខបាន